ដារ៉ាសម្ដែងដួងម៉ាណេសសម្រេចបញ្ចប់ភាពនៅលីវក្នុងវ័យ 헤ឆាតកំពុងមមាញឹកអញ្ជើញភ្ញៀវចូលរួមក្នុងពិធីមង្គលរបស់ខ្លួននៅក្នុងចុងខែនេះតែម្ដងខុសពីតារាដតីពិធីមង្គលការរបស់តារាសម្ដែងដួងម៉ាណេសនិង헤ឆាតមិនបានរៀបចំហឹកហាក់នៅទីក្រុងភ្នំពេញឡើយពលនាងនិងអនាគតស្វាមី បានជ្រើសយកខេត្តព្រះសីហនុសម្រាប់រៀបចំពិធីពិសេសរបស់ខ្លួនដែលនឹងធ្វើឡើងនៅក្នុងថ្ងៃទី22មេសានេះតែម្ដង សម្រាប់ពិធីជប់លៀងឡាយដោយនាងនិងហៀឆាតយល់ថាជាអំពើបាប់ព្រោះនៅពេលទទួលទានគ្រឿងស្រវឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពឬមានគ្រោះថ្នាក់ដោយយថាហេតុដោយសារការរៀបការនៅតំបន់មាត់សមុទ្រដូចនេះដួងម៉ាណេសអញ្ជើញភ្ញៀវភិជាច្រើនជាអ្នកស្និទ្ធស្នាលតែប៉ុណ្ណោះ ហើយពេលនេះនាងនឹងដៃគូកំពុងមមាញឹកក្នុងការអញ្ជើញភ្ញៀវសម្រាប់ពិធីរបស់ខ្លួនគរំលឹកថាក្រោយបែកគ្នាជាមួយតារាចម្រៀងថៃអតិជិតបុត្រស្រីស្អាតដួងម៉ាណេសបានងាកមកជួបទំនាក់ទំនងជាមួយបុរសសង្ហាហៀឆាតកន្លងមកមហាជនភិជាច្រើនយល់ថាទំនាក់ទំនងរបស់អ្នកទាំងពីរគ្រាន់តែជាការសម្ដែង ដើម្បីមកចំនួនតែប៉ុណ្ណោះបាទតួកន្លងមកពួកគេបានបើកបង្ហាញពីទំនាក់ទំនងស្នេហាជាសាធារណៈក្តីប៉ុន្តែពេលនេះអ្វីត្រូវបានបញ្ជាក់ច្បាស់លាស់ហើយដួងម៉ាណេសបានសម្រេចបញ្ចប់ភាពនៅលីវនៅក្នុងវ័យ 38ឆ្នាំដែលអនាគតស្វាមីរបស់នាងគឺហៀឆាតយ៉ាងប៉ិតប្រកបអ្វីដែលកត់សម្គាល់ក្រោយមានទំនាក់ទំនងជាមួយហៀឆាតដួងម៉ាណេសហាក់មិនសូវរវីរវល់ជាមួយការងារសម្ដែងដូចមុនឡើយដោយនាងនឹងដៃគូងាកមកពង្រឹងមុខជំនួយវិញម្ដងចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា